បាទពុកម៉ែបងប្អូននេះជាកតិចថ្មល្អិតល្អោចដែលកាត់ចេញពីបំណែកដែលយើងយកមកធ្វើជាកម្មហើយនឹងកងដៃអញ្ចឹងកតិចថ្មនេះគឺសម្រាប់ទុកជាវជូនពុកម៉ែបងប្អូនដែលគាត់មានតម្រូវការបាទយកទៅដាក់នៅកន្លែងជំនាញផ្ទះឬក៏យកទៅដាក់នៅទីណាមួយដែលគាត់ចង់ដាក់ឬក៏បុកគ្រឹះផ្ទះអីចឹងបាទគឺនេះជំរើសចម្រាញ់ ខ្ញុំបាញ់ទឹកលាងសម្អាតដាក់ច្រកចឹងតែម្ដងបាទហើយមានភ្ញៀវផ្សេងផ្សេងៗមកគាត់ទិញយកទៅហោហាយច្រើនហើយអញ្ចឹងនៅសល់បាទពីរកធុនធំធំនេះបាទឥឡូវគឺចូលបាទមានភ្ញៀវមួយគាត់ទិញកម្មហើយនឹងកងដៃគាត់សុំកតិចថ្មយកទៅដាក់ជំនាញផ្ទះអញ្ចឹង OK ថែមជូនគាត់បានព្រោះគាត់បាទទិញកម្មក្នុងកងដៃរើដាក់ឲ្យគាត់មកយើងលាងសម្អាតទុកឲ្យហើយចឹងមកពេលមានតម្រូវការជោគខ្វាច់ដាក់ជូនគាត់ភ្លាម OK អរគុណ។